ដូចបងនេះតាក់ទងទៅនឹងបាទរបៀប cleaning បាទវីដេអូមួយនេះបាទអញ្ចឹងអានេះគឺ model បាទ G 3010បាទអញ្ចឹងតាក់ទងទៅនឹងការ cleaning បាទអញ្ចឹងរបៀប cleaning គឺបាទយើងមួយថ្ងៃម្ដងបានហើយបើសិនជាយើងប្រើរាល់ថ្ងៃបាទអាហ្នឹងមុននឹងយើងចាប់ដើមបាទមុននឹងយើងបាទ print ឯកសារហ្នឹងណាបាទអញ្ចឹងនៅពេលដែលយើងបើកម៉ាស៊ីនមកគឺវាចេញបែបនេះបាទចេញបែបហ្នឹងបាទតែនេះគឺកន្លែងចិត្តចុចបិទបើកបាទអញ្ចឹងបាទបាទអញ្ចឹងនៅពេលដែលយើងបាទបើកចេញមកគឺវាចេញបែបនេះបាទចេញបែបនេះអញ្ចឹងយើងត្រូវ clean មួយទៅមុននឹងយើងបាទបាទ print ណាបងណាបាទអញ្ចឹងយើងចង់ clean គឺយើងចូលទៅកន្លែងរូបកូនសោនេះចុចបាទមួយមកបាទអញ្ចឹងគឺវាបាទចេញបាទរូបបាទកូនសោហើយនឹងតកាប់បាទហើយនឹងមកបាទបន្តមកគឺបាទយើងបូកទៅបាទយើងបូកបាទយក3ទៅបាទបាទបន្តមកគឺបាទយើងយកបាទ color បាទយក color ឬក៏សខ្មៅមួយណាក៏បានដែរបាទចុចពឹបទៅគឺវាដើរបាទវាដើររហូតដល់វាឈប់ដើរអាហ្នឹងគឺបាទ cleaning បាទបាទបន្តមកគឺបាទបន្ទាប់ពី cleaning ហើយបាទយើងចង់ឲ្យវាចេញ nozzle check មួយឬក៏មិនបាច់ទេបាទយើងគ្រាន់តែបាទចុចប៊ូតុង stop ទៅបាទចេញប៊ូតុង stop ហ្នឹងគឺវា load មកកន្លែងនេះវិញហើយបាទបាទអញ្ចឹងអឺបាទជាទូទៅគឺខ្ញុំ recommend ឲ្យបាទនៅពេលដែលយើងបើកម៉ាស៊ីនម្ដងបើកម៉ាស៊ីនប្រើគឺយើងត្រូវ clean មួយបាទបាទបន្ទាប់ពីបាទ clean ហើយចាំយើងបាទប្រតិបត្តិការក្នុងការ print ឯកសារផ្សេងៗបាទនេះតាក់ទងទៅនឹងវីដេអូរបៀប cleaning បាទ។